ចេះដឹងមិនមែនអួតដឹងទេចេះលះបង់មិនមែនហួងហែងទេចេះរក្សាខ្លួនមិនមែនប្រកាន់ខ្លួនទេចេះដឹងត្រូវតាមសេចក្តីពិតមិនមែនត្រូវតាមចិត្តចង់ទេចេះរស់នៅជាមួយនឹងអ្វីៗដែលមិនជាទីប្រាថ្នាចេះយកឈ្នះខ្លួនឯងមិនមែនឈ្នះអ្នកដទៃទេអ្វីដែលចោះទុនតិចតែសម្រាប់ផលកំរៃមហិមាគឺពាក្យនិយាយដែលល្អទៀនក្តៅរលាយក្រមួនចិត្តក្តៅរលាយសុខបុគ្គលដែលក្រំតែចេះចាំធัวរមែងចូលចិត្តយកឈ្នះអ្នកដតីសំបីតែការសោតធัวប៉ុន្តែចំណែកអ្នកដែលមានធัวវិញរមែងចូលចិត្តយកឈ្នះខ្លួនឯងឃើញសារៈខ្លឹមសារនៃជីវិតគឺសេចក្តីស្ងប់ទឹកខ្មុំផ្អែមភ្លាមហើយបាត់ផ្លឹបទៅពាក្យពិតផ្អែមជ្រៅពីរោះរងំព្រះពុទ្ធដីកាសង្ចាជាក្រមបៃដកជួបជុំជាធម្មចេតីមិននិយាយមិនមែនបានសេចក្តីថាមិនដឹងនោះទេឯការនៅស្ងៀមក្នុងរឿងខ្លះក៏មិនមែនបានសេចក្តីថាល្ងង់នោះដែរអាចថាឆ្លាតជាងអ្នកដែលនៅមិនស្ងៀមចេះតែនិយាយនោះទៅទៀតក៏ថាបានបើនិយាយពាក្យជាទោសគឺមិនឆ្លាតឡើយនៅស្ងៀមក្នុងរឿងខ្លះទៅល្អមនុស្សដ៏ច្រើនក្នុងពិភពលោករាប់អានសាសនាដើម្បីពឹងអ្វីៗក្នុងសាសនានោះនោះឲ្យជួយរំដោះគ្រោះបានជោគបានលាភប៉ុន្តែពុទ្ធសាសនាដែលពុទ្ធបរិស័ទពិតប្រាកដរាប់អាននោះដើម្បីបដិបត្តិសាងសមត្ថភាពរំដោះគ្រោះជួយខ្លួនឯងបាននេះជាអរិយសច្ចធម៌រឹងប៉ឹងមិនមែនរឹងតឹងទេទន់ភ្លួនមិនមែនទន់ខ្សោយឡើយកុំបណ្ដោយឲ្យរឿងបន្តិចបន្តួចទៅជាមានអំណាចមកទម្លាយសេចក្តីសុខរបស់យើងក្នុងបច្ចុប្បន្នតែយើងរស់នៅដើម្បីអ្វីបើមិនដើម្បីរក្សាសេចក្តីសុខក្នុងជីវិតទេនោះកុំចេះតែស្រមៃទៅរកអ្វីធំដុំសម្រាប់សេចក្តីសុខសប្តាហ៍ថ្ងៃនេះគឺឲ្យតែយើងចេះយកចិត្តទុកដាក់ឲ្យសេចក្តីសំខាន់ក្នុងការថែរក្សាចិត្តជាមួយនឹងរឿងតូចតាចផ្សេងៗធ្វើទៅនិយាយទៅគិតទៅព្រមដោយសេចក្តីសុខដែលប្រាសចាកទុកហើយនឹកឃើញមានសេចក្តីសុខបន្ថែមទៀតរវល់តែចង់បានរបស់ល្អមនុស្សល្អដតីបានជាភ្លេចខ្លួនឯងតាមពិតក្នុងលោកនេះមិនមានអ្វីដែលល្អសម្រាប់យើងឲ្យដូចជាខ្លួនយើងជាមនុស្សល្អនេះឡើយបើដឹងថាខ្លួនយើងជាមនុស្សល្អគឺជាលៀបដោឧត្តមហើយនោះយើងមិនរអ៊ូរទាំជាមួយនឹងអ្នកដែលស្អប់យើងនោះឡើយមិនមានអ្នកណាស្អប់យើងឲ្យដូចជាខ្លួនយើងដែលកំពុងការទុកមិនសោកចិត្តក្នុងរឿងអ្វីៗនោះឡើយរវល់តែគិតពីរឿងគេស្អប់ខ្លួនឯងបានជាភ្លេចថាខ្លួនឯងដែលកំពុងការទុកនេះហើយដែលស្អប់ខ្លួនឯងដល់ឆ្អឹងមានដឹងថាអវិជ្ជានៅត្រង់ការចាប់យកបញ្ចខន្ធមកធ្វើជាភារៈនៃខ្លួនឯងទេរវល់តែហួងហែងបានជាមិនដឹងថាការមិនប្រកាន់ហួងហែងទៅមិនមានទុកព្រះនិព្វានដែលជាបរមសុខព្រោះរលត់សង្សារទុក្ខរវល់តែសោយសុខក្នុងភពរហូតដល់ស្រឡាញ់បញ្ចខន្ធទៅបានជាមិនយល់ថាការមិនមានទុក្ខគឺជាសុខភ្ញាក់រលឹកមិនមែនភ្ញាក់ផ្អើលទេឧស្សាហ៍មិនមែនអ៊ីសាឡើយចេះដឹងមិនមែនអួតដឹងទេទូមានខ្លួនមិនមែនអួតខ្លួនឡើយត្រឹមត្រូវតាមពិតមិនមែនត្រឹមត្រូវតាមចិត្តចង់នោះឡើយ